ខ្ញុំរៀបរាប់សារលោកមេធាវីចំពោះករណីមិត្តមេខ្ញុំអត់ទទួលខុសត្រូវខាងផ្លូវចិត្តទេខ្ញុំទទួលខុសត្រូវពេញមុខចំពោះអកតកម្មនេះតាមផ្លូវច្បាប់នេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះសូមចប់